បាទនៅពេលដែលឮសំឡេងបំពេកូនគោវាផ្អើលគោដែលពួកគាត់ចិញ្ចឹមហ្នឹងវាមកវិញពេលល្ងាចហ្នឹងគឺវាផ្អើលម៉ោងខ្ទង់ប្រហែលជាខ្ទង់ម៉ោង1យប់ពួកគាត់មិនទាន់សម្រាកលក់ទេនាំអ្នកដុតទម្លងហូបស្រាប់តែឃើញភ្លើងពណ៌ខៀវបន្តិចលឿងបន្តិចក្រហមបន្តិចហោះចេញពីព្រៃហ្នឹងមកមកតម្រង់អាដើមដែលគាត់សម្រាកហ្នឹងដើមជ្រៃហ្នឹងបងប្អូន3 4នាក់ហ្នឹងក៏ចូលមកវិញមកចូលមកវិញមកស្រាប់តែដាក់ភ្នែកឡើងទៅលើបាទឃើញស្ត្រីម្នាក់ដែលអង្គុយយល់កូននៅខាងលើនោះ ហើយទម្លាក់សក់ឲ្យលងវែងគាត់ថាសក់នឹងវែងខ្លាំងមែនទែនបែរខ្នងយកពុទ្ធពធជាទីពឹងទីរលឹកពួកគាត់សូត្រតែប៉ុណ្្នឹងទៅស្រាប់តែនាងព្រាយនោះបានងាកមុខមករកពួកគាត់ដោយភ្នែកក្រហមឆ្អៅណាបងប្អូនបាទភ្នែកក្រហមឆ្អៅងាកមុខមករកសម្លឹងរបៀបខឹងអញ្ចឹងណាបាទព្រោះគេកំពុងតែលងប្រឡាចឯពួកអ្នកទាំងឡាយនោះនាំគ្នាសូត្រយកពុទ្ធពធជាទីពឹងទីរលឹកធ្វើឲ្យគេលងមិនបានសម្រេចប្រហែលជាក្នុងគោលបំណងនឹងមួយហើយបានជាព្រាយនឹងគេខឹងណា បាទជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គមដែលតែងតែនិយមគាំទ្រនៅ Channel RC Fun TV2 RC Fun TV Review និង Channel YouTube បាទ RC Fun TV2 បាទអញ្ចឹងបងប្អូនបានចូលទស្សនានៅក្នុង คลิป នេះវីដេអូនេះនៅក្នុងកម្មវិធីនិទានព្រឹកព្រួយពីខ្ញុំបាទពីនីសវណ្ណតតាហៅគ្រូម៉ៅហើយកុំភ្លេចជួយ Subscribe Channel បាទហើយនឹងចុចសញ្ញារូបកណ្ដឹងម្នាក់ម្នាក់មួយផងបងប្អូនណាបាទអញ្ចឹងថ្ងៃនេះក៏មាននៅរឿងនិទានដែលព្រឹកព្រួយបន្តទៀតហើយ ដែលនិទានជូនទៅកាន់ពុកម៉ែបងប្អូនដែលបានជ្រាបជាពិសេសបងប្អូនដែលចូលចិត្តបាទស្ដាប់បាទនៅសាច់រឿងបុរាណរឿងព្រេងតាក់ទងនឹងអមនុស្សតាក់ទងនឹងខ្មោចលោងឥឡូវនេះខ្ញុំនិយាយអំពីនិទានអំពីរឿងប្រវត្តិព្រាយបងប្អូនណាបាទនេះខ្ញុំចេះអឺខ្ញុំដឹងសំទោសមិនខ្ញុំចេះខ្ញុំដឹងពីតាតាចាស់ចាស់ពីដើមដែលគាត់តែងតែនិយាយអំពីភូមិស្រុករបស់គាត់ដែលមានប្រវត្តិមកដល់បច្ចុប្បន្ននេះវាចង់100ឆ្នាំទៅហើយបងប្អូនណាយូរណាស់ព្រោះលោកតាលោកយាយដែលគាត់និយាយប្រាប់នោះ គាត់មានបច្ចុប្បន្ន70 80ឆ្នាំរហូតមកដល់បច្ចុប្បន្ននេះបាទ20 30ឆ្នាំនេះវាចូល100ឆ្នាំហើយតាំងពីនោះមកដល់ឥឡូវណាអាយុគាត់ដែលគាត់ដឹងហើយនឹងមកដល់ពេលឥឡូវ20 30ឆ្នាំទៀតវាចូល100ឆ្នាំអញ្ចឹងគាត់និយាយអំពីប្រវត្តិព្រីបំពេកូនបាទបាទព្រីបំពេកូនគាត់ថាពីដើមភូមិស្រុករបស់គាត់នៅក្នុងស្រុកចុងកាត់មាត់ញោកតំបន់ដែលមានដងស្ទឹងធំធំដូចជាតំបន់ខេត្តកំពង់ធំខេត្តកញ្ចេះបាទឬខេត្តស្ទឹងត្រែងដែលមានដងស្ទឹងអញ្ចឹងណាបាទតែនេះខ្ញុំនិយាយអំពីរឿងប្រវត្តិនៅខេត្តកំពង់ធំដែលគាត់និយាយប្រាប់ខ្ញុំហើយគាត់អ្នកខេត្តកំពង់ធំបងប្អូនបាទអញ្ចឹងខ្ញុំនិទានតអំពីគាត់ប្រាប់ខ្ញុំថាកាលពីគាត់នៅក្មេងៗបាទគឺគាត់តែងតែខ្វៀលគោបាទដេញគោបាទទៅអឺមើលនៅវាលស្រែបាទព្រៃខ្លងព្រៃក្បាព្រៃក្បែងអញ្ចឹងទៅបាទហើយជាទូទៅបាទដេញទៅតាមវាលណារៀងស៊ីស្មៅរៀងស្បើយអញ្ចឹងទៅដេញទៅវាលមួយទៀតអញ្ចឹងទៅវាលនឹងរៀងស្បើយដេញទៅវាលមួយទៀតហើយបើចូលមកដល់ខែប្រាំងដែលពុំសូវសម្បូរស្មៅលាស់បាទគឺតែងតែនាំគ្នាដាក់អង្គដាក់កបិតដាក់បថៅដាក់ស្ករប៊ីចេងមងសំណាញ់អីហ្នឹងបាទគឺទៅខ្វៀលឆ្ងាយអញ្ចឹងទៅ3 4ខែហ្នឹងបាននាំគោនាំកបីត្រឡប់មកវិញបាទអត់មានចងខ្សែចងអីទេគឺនាំទៅអញ្ចឹងណាបងប្អូនបាទបាទដល់ពេលអញ្ចឹងគាត់និទានថានៅសម័យថ្ងៃមួយនោះគាត់គ្នាគាត់3 4នាក់ម្ចាស់គោគ្នាឯងហ្នឹងបាទគាត់ទៅឃើញដើមជ្រៃមួយធំបាទវាដោះនៅមាត់ស្ទឹងហើយសម្បូរត្រីណាស់បាទអញ្ចឹងគាត់ក៏សម្រេចចិត្តនាំគ្នាសម្រាកនៅកន្លែងហ្នឹងហើយបាទក៏ចងមេវងតែមួយទេក្រៅពីហ្នឹងគឺយកខ្សែរុំទៅលើស្នែងទាំងអស់បាទអញ្ចឹងប្រឡែងឲ្យដើរស៊ីជាទូទៅធម្មតាតែល្ងាចឡើងពួកគាត់គោះតដោកជាសញ្ញាដើម្បីឲ្យគោវាមកកន្លែងពួកគាត់វិញអញ្ចឹងណាព្រោះសម័យមុនគេមានវិធីសាស្ត្រនៅក្នុងការចិញ្ចឹមនិងហៅគោមកវិញបាទល្ងាចឡើងគាត់គោះតដោកឫស្សីតុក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 ចឹងទៅបាទគោះប្រហែលជា10 5 10នាទីគឺគោវាមកវិញទាំងវងហើយដូច្នេះនៅក្នុងពេលរាត្រីមួយដែលគាត់សម្រាកបានមួយយប់យប់ទី1អត់អីទេបាទដល់ពេលយប់ទី2នោះគាត់ថាគាត់វាយបានទន្សាយមួយទន្សាយគល់ធំណាដល់ពេលយកមកគាត់នាំគ្នានាំគ្នាអាំងនាំគ្នាឆាអីចឹងទៅបាទហូបហើយក៏ប្រូប្រាជ្ញបែបក្មេងគោក្មេងកបីពីសម័យនោះណាបងប្អូនយប់ឡើងក៏នាំគ្នាលីអស់ភ្លុកភ្លើងបាទយកមកប្រកាត់ភ្លើងឲ្យភ្លឺភ្លឺហុយហុយកុំឲ្យមុខខំចឹងទៅនាំគ្នាចង់រឹងចង់ឲ្យដេកអ្នកខ្លះក៏កាប់ស្លឹកស្លាស្លឹកអីយកមកក្រាលដេកជាធម្មតាបែបក្មេងស្រុកស្រែតែនៅវេលាម៉ោងប្រហែលជាខ្ទង់12ទៅម៉ោង1យប់នោះស្រាប់តែមានលឺសូរសំឡេងស្ត្រីបំពេកូនបាទលឺដំបងឡើយនោះគាត់ថាលឺមកខាងស្ទឹងខាងកើតឯនោះទេព្រោះមកខាងស្ទឹងខាងកើតនោះសម្បូរព្រៃខ្លងព្រៃត្បែងព្រៃផ្ចឹកវាក្រាស់ខ្មឹក បាទនៅពេលដែលឮសំឡេងបំពេកូនគោវាផ្អើលគោដែលពួកគាត់ចិញ្ចឹមហ្នឹងវាមកវិញពេលល្ងាចហ្នឹងគឺវាផ្អើលអាខ្លះបាសតិចតលិចអាខ្លះបាសតិចតកើតទៅមានអារម្មណ៍ផ្អើលគាត់ក៏ចង់មេវងដល់ពេលចឹងនាំគ្នាផ្ទៀងតិចស្ដាប់ថាមានសំឡេងអ្នកបំពេកូនមែនអត់ហើយមានផ្ទះគេនៅក្បែរហ្នឹងនាំគ្នាពិភាក្សាគ្នាគាត់ក៏នាំគ្នាផ្ទៀងតិចស្ដាប់ទាំងអស់គ្នាឮសូរសំឡេងដូចគ្នាក្នុងអំឡុងពេលដែលកំពុងតែឮស្រាប់តែមានបាទសំឡេងខ្យល់បងប្អូនណាសំឡេងខ្យល់បក់វូធ្លាក់មកដូចជាសញ្ញាប្រាប់ថាណែអញកំពុងតែបំពេកូនអញពួកឯងកំបត់លឺលឺពេកចឹងណាបងប្អូនបាទដល់ពេលនោះគាត់ផ្ទៀងតិចស្ដាប់ស្ដាប់ស្ដាប់ទៅយូរទៅវានៅឆ្ងាយឆ្ងាយពេកឆ្ងាយរហូតដល់ណាក់រនឹកខ្លាចមិនឃើញណាពួកគាត់ក៏ពង្វាយអារម្មណ៍ចេញគាត់និយាយក្នុងអំឡុងពេលហ្នឹងគាត់ក៏ពង្វាយអារម្មណ៍ចេញពីសភាពខ្លាចអស់ទាំងហ្នឹងទៅហើយក៏នាំគ្នាដេកប្រូកប្រាជ្ញពីរឿងនេះរឿងនោះថ្ងៃនេះដេញគោទៅនេះទៅនោះចឹងទៅអស់ពីនឹងមកបងប្អូនគាត់ថាម៉ោងខ្ទង់ប្រហែលជាខ្ទង់ម៉ោង1យប់ពួកគាត់មិនទាន់សម្រាកលក់ទេនាំគ្នាដុតទម្លងហូបស្រាប់តែឃើញភ្លើងពណ៌ខៀវបន្តិចលឿងបន្តិចក្រហមបន្តិចហោះចេញពីព្រៃនឹងមកមកតម្រង់អាដើមនៃគាត់សម្រាកហ្នឹងដើមជ្រៃហ្នឹងបងប្អូនបាទមកតម្រង់នៅលើនោះសັບតែធ្លាក់ផ្កាភ្លើងមកសពូងតែអត់មានរលាកប៉ះចំពីណាគាត់តែធ្លាក់មកបានពាក់កណ្ដាលដើមវារលត់បាត់ទៅវិញពួកគាត់ក៏ផ្អើលឆោឡោគោក៏ពីផ្អើលដាច់កន្លោះដាច់អីអស់ចឹងទៅក្នុងអំឡុងពេលហ្នឹងគាត់គឺមានភាពខ្លាចរអាខ្លាំងមែនទែនគាត់គិតថាប្រកាសជាមានរឿងព្រាយបិសាចអីមកធ្វើបាបលងបន្លាចគាត់ហើយអញ្ចឹងពួកគាត់ក៏នាំគ្នារត់ចេញពីហ្នឹងទៅក៏អត់មានឃើញមានភ្លើងនៅលើដើមឈើហ្នឹងទេបាទពួកគាត់ក៏រងចាំមើលថាបើមិនសិនជាមានភ្លើងអាចនឹងមានបន្តទៀតដល់ពេលនោះពួកគាត់នាំគ្នាចូលមកវិញហើយនាំគ្នាចាប់គោចាប់អីបានខ្លាយគោប្រហែលទៀតហ្នឹងក៏ផ្អើលបន្តវិញក៏គិតថាវាមិនបាត់តាណាទេព្រលឹមឡើងចាំតែរកពួកគាត់ក៏ចូលមកកន្លែងសម្រាប់វិញពួកកន្លែងសម្រាប់មានតែមួយហើយយប់ឡើងមិនដឹងទៅណាទៀតអញ្ចឹងនោះគ្នាគាត់3 4នាក់ហ្នឹងក៏ចូលមកវិញបាទចូលមកវិញមកស្រាប់តែដាក់ភ្នែកឡើងទៅលើបាទឃើញស្ត្រីម្នាក់đangអង្គុយយល់កូននៅខាងលើនោះហើយទម្លាក់សក់ឲ្យលងវែងគាត់ថាសក់នោះវែងខ្លាំងមែនទែនបែរខ្នងហើយយល់កូនដោយប្រើសំឡេងឡើងក្រលួចបាទសំឡេងណាបាទអញ្ចឹងពួកគាត់នាំគ្នាសម្លឹងមើលគ្រប់គ្រប់គ្នាតែបែរខ្នងដល់អញ្ចឹងពួកគាត់ដឹងថាប្រកាសជាព្រីលងឬក៏ខ្មោចលងហ่ะអញ្ចឹងគាត់ចាំបានឪពុកម្ដាយគាត់ប្រាប់ថាប្រសិនបើមានអមនុស្សបាទលងឬបន្លាចផ្សេងផ្សេងហ្នឹងឲ្យរំលឹកគុណពុទ្ធពធប្រសង្ឃពួកគាត់ក៏សូត្រធម៌ទៅពុទ្ធាំងសារណង្កិច្ឆាមិធម្មយ៉ាងសារណង្កិច្ឆាមិសង្ឃាំងសារណង្កិច្ឆាមិយកពុទ្ធពធជាទីពឹងទីរលឹកពួកគាត់សូត្រតែប៉ុណ្្នឹងទៅស្រាប់តែនាងព្រាយនោះបានងាកមុខមករកពួកគាត់ដោយភ្នែកក្រហមឆ្អៅណាបងប្អូនបាទភ្នែកក្រហមឆ្អៅងាកមុខមករកសម្លឹងរបៀបខឹងអញ្ចឹងណាបាទព្រោះគេកំពុងតែលងប្រឡាចឯពួកអ្នកទាំងឡាយនោះនាំគ្នាសូត្រយកពុទ្ធពធជាទីពឹងទីរលឹកធ្វើឲ្យគេលងមិនបានសម្រេចប្រហែលជាក្នុងគោលបំណងនឹងមួយហើយបានជាព្រីនឹងគេខឹងណាបន្ទាប់មកទៀតបងប្អូនអើយគេធ្វើអាមេឃជ្រៃនឹងបាទបាក់ធ្លាក់មកណាបងប្អូនបាក់មែនទេណាមិនមែនបាក់នៅក្នុងសភាពលោកបាក់ចំកន្លែងពួកគាត់សម្រាប់នឹងតែម្ដងបាក់សង្គ្រប់ធ្លាក់មកពីខាងលើនោះទៅគោក៏វាផ្អើលទាំងអាគោចាប់ចងអាមិនចងទៅអស់អាលីងពួកគាត់ក៏នាំគ្នារត់ចេញដោយពុំមានអ្នកណារងរបួសទេចឹងពួកគាត់ក៏នាំគ្នារើតំណាក់ពីនឹងទុកឲ្យវ៉ែវ៉ាន់ចោលទាំងអស់ហើយស្អែកចាំរកគោមកដេកនៅក្រោមនេះក្បែរថ្មដាគាត់ថាមានថ្មដាធំមួយក៏ប៉ុន្តែវាអត់មានដើមឈើវាស្រឡះល្វឹងចិត្តមាត់ទឹកចឹងក៏នាំគ្នាសម្រាប់ដល់នឹងទៅគាត់ថានៅពេលដែលកំពុងសម្រាប់សម្រាប់មានអ្វីមួយនៅក្នុងទឹកហ្នឹងបងប្អូនមានអ្វីមួយដូចជាវាវាផុសឡើងហើយបាច់ទឹកដូចរបៀបថាដូចមាននាគអញ្ចឹងណាបើបាច់ទឹកខ្ចាយប្រងអញ្ចឹងទៅបាទឡំសុំភុះបិចទឹកខ្ចាយប្រងទឹកកដាលយប់នោះពួកគាត់នាំគ្នារត់វាជះអាខ្ចាយអាទឹកហ្នឹងមកសើមកកន្លែងគាត់សម្រាប់ហ្នឹងមកសាទៀតពួកគាត់ក៏នាំគ្នាឡើងមកលើគោកឡើងមកលើគោកហើយពួកគាត់ក៏នាំគ្នាគិតថាប្រកាសជាមានរឿងហេតុភេទណាមិនល្អតាក់ទងនឹងអមនុស្សឬពពួកព្រាយនោះឯងចឹងពួកគាត់ក៏នាំគ្នាធ្វើម៉េចកុំឲ្យខ្លាចរត់ចោលគ្នាណាព្រោះព្រលឹមឡើងយើងត្រូវតែយកគោផងបងប្អូនដល់ពេលដែលគាត់ឡើងមកខាងលើវិញគាត់រកកន្លែងស្នាក់អាស្រ័យមកមួយទៀតមកគាត់ថាឃើញហោះតាមតែម្ដងបើភ្លើងប្រហែលជាត្រឹសជាងបាល់ទាត់យើងបន្តិចបងប្អូនហោះតាមហើយមានព្រិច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 ខាងក្រោយអ្នកខ្លះគាត់ថានឹងគេហៅព្រីបដាកូនបើហោះតាមហោះតាមពីក្រោយចឹងទៅហើយពួកគាត់នាំគ្នារត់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 រហូតចុះមកដល់ខាងក្រោមហ្នឹងមានខ្ទមមានខ្ទមគេមួយបាទខ្ទមហ្នឹងដូចខ្ទមអ្នកតាអញ្ចឹងណាបងប្អូនបាទដូចខ្ទមអ្នកតាគេធ្វើដំណើរទៅមកបន់ស្រន់យកយកសេចក្តីសុខអីចឹងទៅគាត់ក៏មិនដឹងធ្វើម៉េចក៏នាំគ្នាទៅលុតជង្គង់បន់ស្រន់នៅកន្លែងខ្ទមអ្នកតាហ្នឹងពឹងឲ្យអ្នកតាជួយបាទដល់ទៅពេលបន់ស្រន់ឲ្យមួយផ្លែតមិនតាន់បានប្រមាណផងស្រាប់តែនាងព្រីដែលហោះតាមនោះបកបកភ្លើងត្រឡប់ទៅវិញឡើងលឿនតម្រង់ទៅរកអាព្រៃដំបងដែលចេញមកអាព្រៃខ្លងព្រៃក្បែរព្រៃចឹកនោះតម្រង់ចូលទៅនឹងឲ្យមានសំឡេងស្រែកចេញពីនឹងរបៀបស្រែកទាំងកំហឹងណាអញ្ចឹងពួកគាត់ក៏នាំគ្នាថ្វាយបង្គំខ្ទមលោកតានឹងហើយក៏ដាច់ចិត្តសម្រាប់នៅកន្លែងហ្នឹងមួយយប់ទៅភ្លឺតែម្ដងរហូតដល់ភ្លឺឡើងទៅពួកគាត់ទៅរកគោដល់ពេលដែលពួកគាត់ទៅរកគោបាទគោរបស់ពួកគាត់ស្លាប់អស់ពីរក្បាលបងប្អូនបាទមិនដឹងមូលហេតុបាទស្លាប់អស់ពីរក្បាលបាទស្លាប់អស់ពីរក្បាលក៏ប៉ុន្តែមានសភាព បាទអស់ពវៀនបាទអញ្ចឹងមិនដឹងថាវាមូលហេតុអីមិនមែនព្រាយស៊ីទេខ្ញុំគិតថាដូចជាសត្វសាហាវអីចឹងណាបាទគាត់ប្រាប់ថាអស់អស់អស់ពស់នឹងពីរបាទពស់គោនឹងពីរតែភាគច្រើនសិតតែកូនគោជាតុងជាតុងកូនគោទៅ3 4 5ខែណាតែធំធំអត់អីទេបាទកូនគោតូចតូចហ្នឹងគឺអស់ពោះនឹងពីរហើយមានស្នាមកញ្ញៅស្នាមអីដូចម្រាមដៃដូចកញ្ចក់អញ្ចឹងទៅហើយជាសត្វសាហាវហើយនៅក្នុងសភាពអស់ទាំងហ្នឹងបងប្អូនសាកសម័យលោកមើលថាប្រសិនបើបងប្អូនជួបហេតុការណ៍បែបហ្នឹងតើយ៉ាងម៉េចដែរមានភ្លើងហោះបាទមានព្រីមកបំពេកូននៅខាងលើមានសម្រែកស្រែកគំរាមបាទធ្វើឲ្យខ្លាចអញ្ចឹងពួកគាត់និយាយថាពីសម័យបុរាណគឺសម្បូរពពួកអមនុស្សអស់ទាំងឡាយនោះណាបាទបើសិនជាយើងមិនចេះគោរពទេបើសិនបើយើងមិនមានអ្វីការពារខ្លួនទេពួកនឹងធ្វើបាបច្រើនណាស់ហើយទៅក្នុងព្រៃវាជាទីអាស្រ័យរបស់ពពួកអមនុស្សជាតិភាគច្រើនគឺអរុបទេវតាទេវតាដែលមានបុណ្យតិចថិតថែរសានតាមដើមឈើតែពេលខ្លះវាឃ្លានស៊ីនេះស៊ីនេះទៅវាមិនមកសុំយើងតាមសម្រួលវាប្រើអារបៀបគេហៅថាលងបន្លាចយើងឲ្យយើងខ្លាចយើងរអាទៅបង្កើតទៅជារូបភាពផ្សេងផ្សេងធ្វើឲ្យយើងខ្លាចយើងរអាឈឺអញ្ចឹងទៅទៅដល់ផ្ទះរកគ្រូរកអីមើលគេបូលបណ្ដាបូលអីមើលដឹងថាយើងឈឺដោយសារអីហើយបាទគេសួរតែឃ្លានអីគេនេះរៀបចំសែនព្រេនឲ្យគេទៅក៏ត្រូវអញ្ចឹងណាបងប្អូនបាទអញ្ចឹងរឿងអស់ទាំងនេះបងប្អូនសាកសម័យមើលថាបើសិនជាបងប្អូនបានជួបហើយបងប្អូនបានឃើញដោយអ្វីដែលខ្ញុំនិទានតពីលំអមកតើតើបងប្អូនមានអារម្មណ៍យ៉ាងណាដែរប្រកាសឆ្លៃណាសូម្បីតែមីនដែលជាអ្នកអត្ថាធិប្បាយបាទតាមដំណើររឿងនេះក៏មានអារម្មណ៍ដែលខ្លាចរអាដែរចឹងបងប្អូនបានស្ដាប់នៃរឿងនេះហើយយល់ឃើញយ៉ាងណាបាទធ្លាប់ដឹងប្រវត្តិខ្លះៗអំពីសម័យនោះដែរឬទេមានអ្នកណាធ្លាប់ជួបបាទរឿងរ៉ាវអស់ទាំងហ្នឹងធ្លាប់មានចាស់បុរាណនិយាយប្រាប់ក៏កុំភ្លេចបាទជួយ comment ប្រាប់ឲ្យមានផងហើយកុំភ្លេចជួយបាទ subscribe channel ម្នាក់មួយបាទកុំភ្លេចជួយចុចរូបសញ្ញាកណ្ដឹងមួយទៀតណាបងប្អូនណាដើម្បីទទួលបាននៅវីដេអូថ្មីនៅពេលក្រោយបន្ថែមទៀតពីខ្ញុំបាទភីនីសវណ្ណកន្តាហើយគ្រូម៉ៅហើយកុំភ្លេចបាទបន្តិចទៀតនឹងមានសាច់រឿងមកចុះទៅដល់ទីទីតាំងផ្ទាល់តែម្ដងបាទដើម្បីចែកជូនដល់បងប្អូនបានទស្សនានៅក្នុងខណៈពេលនេះកម្មវិធីនិទានព្រួយព្រួយនៅក្នុង Channel RC Fun TV 2នៅ Review បានមកដល់ទីបញ្ចប់ខ្ញុំបាទភីនីសវណ្ណកន្តាគ្រូម៉ៅក៏សូមលំអរកាយគ្រប់លាមួយវគ្គសិនជួបគ្នានៅវីដេអូក្រោយបន្តទៀត។